ូមអរគុណព្រះជាម្ចាស់ដែលបានប្រទានឱកាសពុំមានពីគុំអន្តរណាកាត់ត្រាំបាល់ទីលានខានក៏ធំពុំសមអរគុណទៅពុំមកឃើញទៅទៅមើលផែនដីគ្រប់បែបយ៉ាងតែសាមប្រគុណផងព្រះជាម្ចាស់អន្តរណាAmen.